cancha a alguien mo pichie va al manu da el bato chet opre o mecha ai som anet aso som anet aso opre a Jesu kri ei pre onji mo thao rop a oinya ba opre a kri ei som anet aso opre a kri ei som anet aso opre a Jesu kri o mecha ai pre on kung kam sa dam pre a bai da som chu Bope prea baida ki prea mohaksa, nan kia prea bongkat awaya wai sopsa, pihtia o. Som pre om pom lo yon kiyom awa iskual prea haratai me tak karuna robo pre om, nan pro yon kiyom awa iket bombra pre om, oh pidun se. Dal saore prun ki moi prea baida nan prea vinyindo visot, oh kaltia on wai doriem tau. សូមថ្លែងលិខិតទី1របស់គ្រីស្ទូតពូលផ្ញើជូនលោកធីម៉ូថេជាបឋមខ្ញុំសូមផ្ដែផ្ដាំឲ្យទូលសូមព្រះជាម្ចាស់អធិដ្ឋាននិងអង្វរព្រះអង្គទាំងអព្រះគុណសម្រាប់មនុស្សទាំងអស់ផងសម្រាប់ស្ដេចនិងសម្រាប់អ្នកកាន់អំណាចគ្រប់រូបដើម្បីឲ្យយើងរស់នៅតាមសុខសែនសានគ្មានចលាចលទាំងគោរពប្រណិប័តព្រះជាម្ចាស់អស់ពីចិត្តនិងអស់នឹងមានជីវិតថ្លៃថ្នូរនេះហើយជាការល្អនិងគប់ព្រះហឫទ័យព្រះជាម្ចាស់ជាព្រះសង្គ្រោះរបស់យើងដែលទ្រង់សពព្រះហឫទ័យឲ្យមនុស្សទាំងអស់បានទទួលការសង្គ្រោះនិងបានស្គាល់សេចក្តីពិតយ៉ាងច្បាស់ត្បិតមានព្រះជាម្ចាស់តែមួយមានស្ពានមេត្រីតែមួយរវាងព្រះជាម្ចាស់និងមនុស្សលោកគឺព្រះគ្រីស្ទយេស៊ូវជាមនុស្សម្នាក់ព្រះអង្គបានបូជាព្រះជន្មដើម្បីលុបមនុស្សទាំងអស់នេះជាសក្ខីភាពមួយដែលព្រះជាម្ចាស់បានបង្ហាញនៅពេលកំណត់ព្រះអង្គក៏បានតែងតាំងខ្ញុំឲ្យប្រកាសសក្ខីភាពនេះនិងឲ្យខ្ញុំធ្វើជាសាសនទូតព្រមទាំងធ្វើជាគ្រូអប់រំសាសដតីអំពីជំនឿនិងអំពីសេចក្តីពិតខ្ញុំនិយាយពិតឥតកុហកទេហេតុនេះហើយបានជានៅគ្រប់ទីកន្លែងខ្ញុំចង់ឲ្យបរោះអធិដ្ឋាននឹងលើកដៃលើកឡើងលើដោយចិត្តបរិសុទ្ធអត់មានកំហឹងឬប្រកែកគ្នាឡើយនេះជាព្រះបន្ទូលរបស់ព្រះជាអង្គម្ចាស់សូមអរព្រះគុណព្រះជាម្ចាស់
ដែលដាតាមព្រះអង្គ
ឲ្យមានព្រះបន្ទូលថាខ្ញុំមិនដែលឃើញមកមនុស្សណាមានជំនឿបែបនេះឡើយទូបៃនៅស្រុកអ៊ីស្រាអែលក៏មានផងមតិដែលនៃនៃទីហ៊ានចាត់ឲ្យមកក៏វិលត្រឡប់ទៅវិញឃើញអ្នកបម្រើបានជាសះស្បើយនេះជាព្រះបន្ទូលដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទជាម្ចាស់សូមកោតសរសើរព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបងប្អូនសូមឲ្យយើងត្រៀមចិត្តដើម្បីទទួលព្រះវិញ្ញាណដ៏វិសុទ្ធមកសន្តតលេយើងអត្តបទទី1ថ្ងៃនេះចង់ប្រាប់យើងថាខ្ញុំសូមដៃតាមឲ្យទូលសូមព្រះជាម្ចាស់អតីតណងងួរព្រះអង្គទាំងអូព្រះគុណព្រះអង្គអញ្ចឹងលោកទីម៉ូទេថ្ងៃនេះចង់ប្រាប់យើងថាអ្វីដែលយើងត្រូវការទួគូជាការអធិដ្ឋានការអរព្រះគុណព្រះអង្គពេលណាយើងមកទីនេះគូជាយើងមកអធិដ្ឋានអរព្រះគុណព្រះអង្គសម្រាប់អ្វីគ្រប់យ៉ាងដែលយើងកំពុងតែទទួលពីព្រះយេស៊ូវគ្រីស្ទក៏ដូចជាជំនឿក៏ដូចជាជីវិតក៏ដូចជាអ្វីគ្រប់យ៉ាងដែលយើងអាចនិយាយព្រោះអីពីព្រោះព្រះយេស៊ូវបានបូជាព្រះជន្មសម្រាប់យើងទាំងអស់គ្នាអានេះជាអ្វីដែលយើងត្រូវការអស់ព្រះគុណព្រះជាម្ចាស់អានេះជាអ្វីដែលយើងមកទីនេះដើម្បីអស់ព្រះគុណព្រះជាម្ចាស់ព្រោះព្រះយេស៊ូវបានបូជាជីវិតសម្រាប់យើងម្នាក់ម្នាក់អត្តបទដំណឹងល្អពិសេសណាស់ថ្ងៃនេះយើងគង់តាមានលោកទីអៀនម្នាក់ដែលគាត់ដូចជាស្ដាប់លឿនអំពីដែលព្រះយេស៊ូវកំពុងតែប្រព្រឹត្តហើយគាត់ថាគាត់ចាស់ចេញមកពេលគាត់ឲ្យតោសុំព្រះយេស៊ូវឲ្យមកនាំទៅសេកគាត់ទៅជាសះស្បើយអ្នកបម្រើរបស់គាត់ដែលកំពុងតែជឿហើយពេលម៉ារីណីតោជួបព្រះយេស៊ូវហើយក៏គាត់ប្រាប់ព្រះយេស៊ូវក៏ព្រះយេស៊ូវទទួលហើយតៃទីហ៊ាននេះក៏ទៅចង់ទៅជួបព្រះយេស៊ូវពីព្រោះគាត់ដឹងថាគាត់ជាអ្នកមានបាបហើយក៏គាត់ក៏ក្លាចព្រះជាម្ចាស់មិនដឹងថាយើងជាគ្រីស្ទបរិស័ទនៅទីនេះក៏យើងក៏ក្លាចព្រះជាម្ចាស់ដែលឬទេខ្ញុំកថាពេលណាយើងសូមគេអធិដ្ឋានឲ្យយើងដូចជាទីហ៊ានរ៉ូម៉ាំងម្នាក់ថ្ងៃនេះដែលគាត់មិនអាចទៅជួបព្រះយេស៊ូវប៉ុន្តែសូមម្នាក់ទៅជួបព្រះយេស៊ូវគ្រីស្ទយើងក៏ពេលខ្លះត្រូវការសូមគេអធិដ្ឋានឲ្យយើងព្រះយេស៊ូវគ្រីស្ទនឹងស្ដាប់ដែរមានន័យថាយើងដែលមកទីនេះយើងមកអធិដ្ឋានមិនមែនតែសម្រាប់ខ្លួនឯងប៉ុន្តែសម្រាប់អ្នកដទៃពីព្រោះព្រះយេស៊ូវគ្រីស្ទក៏ស្ដាប់ទូលងររបស់យើងហើយដែលពិសេសសម្រាប់ព្រះសាគមយើងកាតូលិកពូកែសម្រាប់ទូលងរសម្រាប់អ្នកដទៃអ្នកផ្សេងផ្សេងតាមពិតអ្នកដែលចង់ទទួលពរជាងគេគឺជាអ្នកដែលមកអធិដ្ឋានសម្រាប់អ្នកដទៃចឹងបាយយើងមកទីនេះអូអធិដ្ឋានសម្រាប់ខ្លួនឯងតែប៉ុណ្ណឹងអត់បានទេយើងមកទីនេះអធិដ្ឋានសម្រាប់ខ្លួនឯងផងប៉ុន្តែជាពិសេសសម្រាប់អ្នកដទៃហើយពេលព្រះយេស៊ូវលូតឯគាត់ពេលព្រះយេស៊ូវលូតឯគាត់ពេតមែនចង់ឲ្យម៉ានីអានុជាសះស្បើយព្រះយេស៊ូវប្រគាត់ឲ្យជាសះស្បើយភ្លាមភ្លាមចឹងទេយើងបានពេលខ្លះយើងបានជប់គ្នាច្រើនក៏ដូចជាលោកពុកក៏ដូចជាលោកគ្រូជប់គ្រីស្ទបរិស័ទយើងនិយាយថាសូមអធិដ្ឋានឲ្យខ្ញុំផងសូមអធិដ្ឋានឲ្យខ្ញុំផង
ហើយមនុស្សសុំយើងឲ្យអធិដ្ឋានឲ្យគេពីព្រោះគេដឹងថាតាមរយៈជំនឿព្រះជាម្ចាស់នឹងស្ដាប់ទូលអង្គររបស់យើងចឹងពិសេសណាគំឲ្យយើងគេតែអូគាត់មិនអធិដ្ឋានឲ្យខ្ញុំទេតាមពិតព្រះណាមានកូនអធិដ្ឋានឲ្យម៉ាណែផ្សេងទៀតព្រះជាម្ចាស់ស្ដាប់ឲ្យលឿនទៀតឲ្យប្រម៉ាណែនោះដែលយើងកំពុងតែអធិដ្ឋានឲ្យជាសះស្បើយឲ្យទទួលការសង្គ្រោះអញ្ចឹងបងប្អូនសូមឲ្យយើងណាត់ស្នាលជាមួយបងប្អូនដែលយើងស្គាល់អធិដ្ឋានឲ្យគេផងឲ្យព្រះជាម្ចាស់នឹងនាំគេឲ្យជាសះស្បើយសូមព្រះជាម្ចាស់គង់នៅជាមួយយើងបបិទ្ធព្រះបិតាដែលមានប្រជញ្ញគង់នៅអកលជានិច្ចនៅពេលនេះដែរកូនសូមអធិដ្ឋានទូលអង្វរទៅដល់ព្រះអង្គសម្រាប់សម្ដេចបាប្រង់ស៊ីស្កូលោកអភិបាលលោកបូជាចារ្យបងស្រីបងប្រុសទាំងអស់ដែលមានបន្ទុកដឹកនាំព្រះសាគមរបស់ព្រះអង្គឲ្យមានសុខភាពល្អកុំឲ្យមានអ្វីមកបៀតបៀននឹងរៀបរៀងនៅក្នុងជីវិតរបស់ប៉ិនលោកផងកូនសូមទូលអង្វរដល់ព្រះអង្គខ្ញុំស្វែងរកព្រះអង្គដោយជាសង្ឃឹមអព្រះជាម្ចាស់អើយសូមមេត្តាឆ្លើយតបមកខ្ញុំផងបបិទ្ធព្រះបិតាដែលមានប្រជញ្ញគង់នៅនៅពេលនេះដែរយើងខ្ញុំសូមអធិដ្ឋាននឹងទូលអង្វរទៅដល់ព្រះអង្គព្រះថាគុំដែលមាននៅក្នុងមណ្ឌលសកម្មភាពតកៅទាំងមូលព្រះថាគុំដែលមាននៅក្នុងប្រទេសកម្ពុជាទាំងមូលសូមឲ្យព្រះអង្គជួយថែរក្សាការពារដល់បងប្អូនគ្រីស្ទបរិស័ទទាំងអស់ឲ្យគេមានក្តីសង្ឃឹមឡើងវិញឲ្យគេមានចិត្តភាពក្លាហានអំណត់ដើម្បីតស៊ូនៅក្នុងដំណាក់កាលកូវីដ19នេះផងសូមឲ្យព្រះអង្គឲ្យគេទាំងអស់មានសុខភាពល្អបរិបូរណ៍ដើម្បីជួបជាមួយព្រះអង្គក្នុងពេលបាត់កូវីដខាងមុខនេះផងកូនសូមទូលអង្វរដល់ព្រះអង្គខ្ញុំស្វែងរកព្រះអង្គដោយជាសង្ឃឹមអព្រះជាម្ចាស់សូមមេត្តាឆ្លើយតបមកខ្ញុំផងហើយនៅពេលនេះដែរកូនសូមអធិដ្ឋាននឹងទូលអង្វរទៅដល់ព្រះអង្គសម្រាប់បងប្អូនដែលសម្រាប់នៅមន្ទីរពេទ្យដែលមានជំងឺគ្រប់មុខនិងជំងឺកូវីដធ្វើចិត្តលិស័កសម្រាប់ព្យាបាលសូមឲ្យព្រះអង្គជួយថែរក្សាការពារឲ្យគេមានក្តីសង្ឃឹមឡើងវិញផងកូនសូមទូលអង្វរដល់ព្រះអង្គខ្ញុំស្វែងរកព្រះអង្គដោយជាសង្ឃឹមអូព្រះជាម្ចាស់អើយសូមមេត្តាឆ្លើយតបមកខ្ញុំផងyou
ានសូមអវយសក្ការៈបូជារបស់ខ្ញុំនិងរបស់បងប្អូនបាក់គួរព្រះហរតៃព្រះជាម្ចាស់ជីព្រះបិតាដូមីនព្រះជាអម្ចាស់សពរកាសូមព្រះអម្ចាស់ទទួលសក្ការៈបូជាពីដៃរបស់លោកទុកជាការលើកតម្កើងសិរីរុងរឿងព្រះនាមព្រះអង្គនិងជាប្រយោជន៍ដល់យើងខ្ញុំព្រមទាំងព្រះសហគមន៍ទាំងមូលរបស់ព្រះអង្គផងបុព្វព្រះអម្ចាស់ជីព្រះបិតាព្រះអង្គទុកមកយើងខ្ញុំដោយទោមេតការណាសូមព្រះអម្ចាស់ទទួលដងវាយដែលយើងខ្ញុំលើកថ្វាយដើម្បីកសុសាព្រះនាមព្រះអង្គសូមព្រះអម្ចាស់ប្រោឲ្យដងវាយនេះទោឲ្យកសុងគ្រួដល់មនុស្សលោកទាំងមូលដែលសោរីព្រំជាមួយព្រះបិតានាំព្រះវិញ្ញាណដ៏វិសុទ្ធអស់កលជាអង្វៃតរៀមតោអាមែនសូមព្រះអម្ចាស់គុំនៅជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមលើកចិត្តថ្វាយព្រះអង្គយើងលើកចិត្តថ្វាយព្រះអង្គហើយសូមអរព្រះគុណព្រះអម្ចាស់ណៃយើងខ្ញុំបច្ចាការគុណណាស់ហើយប្របីផងបុព្វព្រះបិតាដ៏វិសុទ្ធជាព្រះអម្ចាស់ដ៏គង់គួរហើយមានព្រះជុំនៅកលជានិតពេបជាកាគុណណាស់ហើយប្របីផងពេបជាត្រំត្រូវណាស់ជាកោសកាសុងគ្រួមែនដែលយើងខ្ញុំសូមអរព្រះគុណព្រះអង្គគ្រូពេលវេលានិងគ្រប់ទិដ្ឋភាពតាមរយៈព្រះគ្រីស្ទជាអម្ចាស់យើងខ្ញុំពេលយើងខ្ញុំណាប់រលែកដោយព្រះគ្រីស្ទហើយទូអង្គយើងខ្ញុំពពែមដោយសេចក្តីស្រឡាញ់ពេលយើងខ្ញុំទុំតាមរងចាំព្រះអង្គយើងមកវិញប្រកបដោយសេចក្តីរុងរឿងយើងខ្ញុំពពែមដោយសេចក្តីសង្ឃឹមដ៏មុតមាំថាសរហើយនេះហើយបានជាយើងខ្ញុំសូមជួលរំជាមួយអតេវតូតនិងសន្តាបុគ្គលទាំងឡាយកាសសាព្រះអង្គដោយជារៀមអះជប់ជប់ថាព្រះដូវិសូព្រះដូវិសូព្រះដូវិសូព្រះអង្គជាព្រះអម្ចាស់នៃពិភពទាំងមូលមេឃនិងដីពោពេញដោយសេរីរុងរឿងរបស់ព្រះអង្គជ័យយោព្រះអង្គអាស្ថានដ៏គង់គួរបំផុតសូមលើកដំកើងព្រះអង្គដែលយាងមកក្នុងព្រះជ័យយោព្រះអង្គអាស្ថានដ៏គង់គួរបំផុតជ័យយោព្រះអង្គអាស្ថានដ៏គង់គួរបំផុតព្រះដូវិសូព្រះដូវិសូព្រះដូវិសូអូព្រះជាអម្ចាស់អើយព្រះអង្គជាព្រះដូវិសូនឹងជាប្រពន្ធនៃពីដូវិសូគ្រប់យ៉ាងយើងខ្ញុំសូមទូលអង្វរព្រះអង្គសូមប្រោសព្រះវិញ្ញាណរបស់ព្រះអង្គដោយតាគ្រប់តាមមុំយ៉ាងនងវៃទានីអៃវ៉ាំប៊ីសតគូសូមអោយដងវៃនេះបានតោជាព្រះកាយនាមព្រះលោហិតព្រះអម្ចាស់យេស៊ូគ្រីស្ទសម្រាប់យើងខ្ញុំណោគ្រាដែលព្រះយេស៊ូគ្រីស្ទព្រះហរតៃអោយគេបងជុំព្រះអង្គតោឲ្យសោយទូលំបាកព្រះអង្គយកនោះបាំងមកកាមអូព្រះគុំព្រះបិតាហើយក្រុមប្រទៀនឲ្យក្រុមសវែតាមានព្រះបំទូលថាសូមអ្នករាល់គ្នាយកពីសាចោនេះជារុក្ខៃរបស់ខ្ញុំដែលចង់សូមសម្រាប់អ្នករាល់គ្នាណូពេលចំក្រោយណាគីទីជូព្លៀនព្រះអត់ថាតាមរបៀដដែលព្រះអម្ចាស់ព្រមឡានអោព្រះគុំព្រះបិតាហើយប្រទានឲ្យក្រុមសវៈទាមានព្រះបំទូលថាសូមអ្នករាល់គ្នាយកពេញនេះហើយពីសាច់ចោនេះជាលុហេតរបស់ខ្ញុំដែលខ្ញុំសំពោះមេត្រីថ្មីនាមគុបងអូកាលជីណេតហើយដល់ត្រាំបងហោដំបៃលេបលឹមតនអ្នករាល់គ្នានាមមនុស្សរានអត្តគណនីឲ្យរូបីបាបសូមអ្នករាល់គ្នាធ្វើដូចនេះដំបៃណាគ្រូលេកដល់ខ្ញុំន
Some are young young.
សំប្រកបដោយសេចក្តីសុខសាន្តក្នុងពេលរណោសត្វសញ្ញាដោយសារតមេត្តាករណារបស់ព្រះអង្គសូមឲ្យយើងខ្ញុំរួចពីវ៉ាឈីណានំពពិកទុំបាក់យ៉ាងឡើយយើងខ្ញុំទុំតាមរំចាំសុភមង្គលតាមសេចក្តីសង្ឃាំរបស់យើងជាតិញ៉ៃដល់ព្រះយេស៊ូគ្រីស្ទទីព្រះសង្គ្រោះត្រង់យើងមកអង្គរងរីត្រង់មានរាជានុភាពនិងសិរីរុងរឿងអរគុណជាអវ័យតរៀងទៅអរព្រះអម្ចាស់យេស៊ូគ្រីស្ទអើយព្រះអម្ចាស់ព្រះបំទូលទៅខាងក្រុងគ្រីស្ទថាខ្ញុំទោះសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាខ្ញុំបដិសេធសេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាសូមព្រះអង្គទ្រង់ប្រកបតររបស់យើងខ្ញុំឡើយតែសូមទ្រង់ជួយយល់នៅចំណាររបស់ព្រះសហគមន៍ព្រះអង្គវិញសូមព្រះអង្គសព្រះហរតៃប្រទានឲ្យព្រះសហគមន៍បានប្រកបដោយសេចក្តីសុខសាន្តមិនមូលបានគ្នាជាអត់លំតែមួយព្រះអម្ចាស់ព្រះអជុំគំនាំនាំសៅរិសអស់កលជាអង្គវៃតរៀងទៅអាមែនសូមឲ្យសេចក្តីសុខសាន្តរបស់ព្រះជាអម្ចាស់គំនាំជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងអោគុណជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមអណិតអាសូរយើងខ្ញុំអោគុណជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមអណិតអាសូរយើងខ្ញុំអោគុណជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមប្រទានសេចក្តីសុខសាន្តឲ្យយើងខ្ញុំនេះជាគុំជាមរបស់ព្រះជាម្ចាស់នេះជាព្រះអង្គដែលដកបាក់នៃពិភពលោកអ្នកណាដែលព្រះជាម្ចាស់បានត្រ ਹਾউ ឲ្យមួយជនរងក្នុងពិតិជព្លៀមរបស់គុំជាមអ្នកនោះពេបជាមានសុភាមង្គលហើយអូព្រះអម្ចាស់អើយខ្ញុំមិនសមនឹងទទួលព្រះអង្គក្នុងផ្ទះខ្ញុំទេតែសូមព្រះអង្គមានព្រះបន្ទូលតែមួយព្រះអង្គស្មោកនោះប្រឡឹងខ្ញុំនឹងជាសះស្បើយសូមបងប្អូនតាំងចិត្តអធិដ្ឋានអោព្រះជាអម្ចាស់ដ៏សុបិនព្រះអង្គប្រទានព្រះកាយនិងព្រះលោហិតព្រះគ្រីព្រមទាំងព្រះបន្ទូលដែលជាអាហារពីស្ថានបរមសពសូមព្រះអង្គមេត្តាប្រទានព្រះអង្គណៃទានដែលមកពីព្រះអវត្រាឲ្យយើងខ្ញុំទទួលជីវិតអស់កលជានិច្ចរួមជាមួយព្រះអវត្រាព្រះអង្គផងដែលសោរៀបរួមជាមួយព្រះវៃដានិងព្រះវិញ្ញាណដ៏វិសុទ្ធអស់កលជាអង្គវៃតតឹមតោអាមែនសូមព្រះអម្ចាស់គុំណោះជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមព្រះទមានរេទីណូពីសូប្រកាប្រទានព្រះពរដល់អបងប្អូនគោព្រះវៃដានិងព្រះវត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធអាមែនសូមអញ្ជើញអាយវ៉ាន់សុកសានសូមអរព្រះគុណព្រះជាម្ចាស់
Chia thuyền.